Please welcome to the Record Channel. ដល់ពេលជុំបិណ្ឌតង់តង់មិនអើយយើងទៅលេងស្រុកថាដល់ពេលជុំបិណ្ឌតង់តង់មិនអើយយើងទៅលេងស្រុកអ្នកណាស់ចង់ជួបម៉ែពុកព្រោះខានជួបលោកជាច្រើនខែហើយអ្នកណាស់ចង់ជួបម៉ែពុកព្រោះខានជួបលោកជាច្រើនខែហើយឃើញគេជិះទូកផ្លូវទៅផ្ទះខ្ញុំមិនខុសគ្នាឡើយឃើញគេជិះទូកផ្លូវទៅផ្ទះខ្ញុំមិនខុសគ្នាឡើយទឹកជន់លិចបឹងល្វឹងល្វើយលិចផ្លូវបាត់ហើយក៏តែជីងទូទឹកជន់លិចបឹងល្វឹងល្វើយលិចផ្លូវបាត់ហើយក៏តែជីងទូប្រាក់ខែទើបបើកទិញខោអាវថ្មីទៅជូនម៉ែពុកប្រាក់ខែទើបបើកទិញខោអាវថ្មីទៅជូនម៉ែពុកហើយប្រាក់តែសន្សំទុកក៏យកជូនលោកធ្វើបុណ្យទានហើយប្រាក់តែសន្សំទុកក៏យកជូនលោកធ្វើបុណ្យទានមិនតែឃ្លាតគ្នាបើទៅដល់ស្រុកជួបគ្នាមិនខានថាមិនតែឃ្លាតគ្នាបើទៅដល់ស្រុកជួបគ្នាមិនខានចាក់ចេញពីលំនៅឋានស្វាងស្វែងគ្រប់ប្រានព្រោះតែក្រពាំងចាក់ចេញពីលំនៅឋានស្វាងស្វែងគ្រប់ប្រានព្រោះតែក្រពាំងម្យ៉ាងទៀតក៏អ្នកដល់សត្វចិញ្ចឹមតែមាននៅផ្ទាំងតាមយ៉ាងទៀតក៏អ្នកដល់សត្វចិញ្ចឹមតែមាននៅផ្ទាំងនឹកឆ្កែឆ្មាគោក្របីណាស់កាលខ្ញុំនៅផ្ទះធ្លាប់ខ្លែងនឹងវាអ្នកឆ្កែឆ្មាគោក្របីណាស់កាលខ្ញុំនៅផ្ទះធ្លាប់ខ្លែងនឹងវាឃើញគេវិញនំប្រហែម្ដាយខ្ញុំក៏វិញដូចគ្នាឃើញគេវិញនំប្រហែម្ដាយខ្ញុំក៏វិញដូចគ្នាទៅដល់ផ្ទះជួយតាងាររូនរាំងមនីមនីជួយស្ងោនំម៉ែទៅដល់ផ្ទះជួយតាងាររូនរាំងមនីមនីជួយស្ងោនំម៉ែកូនប្រុសកូនស្រីភ្ជុំបិណ្ឌដល់ហើយគួរតែគុំនេះកូនប្រុសកូនស្រីភ្ជុំបិណ្ឌដល់ហើយគួរតែគុំនេះរោវលក៏ត្រូវឆ្លៀតដែរទៅជួបពុកម៉ែជួបដូនតាយើងទោះរោវលក៏ត្រូវឆ្លៀតដែរទៅជួបពុកម៉ែជួបដូនតាយើងខ្ញុំក៏វិញដូចគ្នាឃើញគេវិញនំប្រហែលម្ដាយខ្ញុំក៏វិញដូចគ្នាទៅដល់ផ្ទះជួយតាងាររូនរាំងមនីមនីជួយស្ងោនំម៉ែទៅដល់ផ្ទះជួយតាងាររូនរាំងមនីមនីជួយស្ងោនំម៉ែកូនប្រុសកូនស្រីភ្ជុំបិណ្ឌដល់ហើយគួរតែគុំនេះស្រីភ្ជុំបិណ្ឌដល់ហើយគួរតែទុំនេះទោះរវល់ក៏ត្រូវឆ្លៀតដែរទៅជួបពុកម៉ែជួបដូនតាយើងទោះរវល់ក៏ត្រូវឆ្លៀតដែរទៅជួបពុកម៉ែជួបដូនតាយើង